ការលំបាករបស់យើងទេវាគ្មានតម្លៃអីទាល់តែសោះគេអត់ខ្វល់ពីការលំបាករបស់យើងទេគេខ្វល់តែម្យ៉ាងប៉ុណ្ណោះគឺលទ្ធផលរបស់យើងយើងបានលទ្ធផលអីខ្លះអ្នកត្រូវចាំថាបើយើងគ្មានលទ្ធផលគ្មានអ្នកណាមកខ្វាយខ្វល់ជាមួយជីវិតរបស់យើងទេនៅពេលដែលយើងខិតខំប្រឹងប្រែងពេលខ្លះបិទតិចបានបិទតិចខ្លះទៅអ្នកខ្លះមិនឃើញពីការលំបាករបស់យើងទេគេឃើញតែពីកំហុសរបស់យើងប៉ុណ្ណោះរិះគន់ជន់ផលិច សំដីនិយាយមកធ្វើម៉េចឲ្យតែយើងឈឺចាប់ទៅមុខមិនរួចហើយបើយើងនៅតែបើកតិចស្ដាប់គ្រប់រឿងច្រើនពេកខ្ញុំជឿថាបងប្អូនទៅមុខអត់រួចទេរឿងណាគួរស្ដាប់ចាំស្ដាប់រឿងណាដែលគិតថាសម្រាមណាកុំស្ពាយតាមខ្លួនច្រើនពេកធ្ងន់ណាស់ ឃើញពាក្យមួយគេសរសេរបានល្អមែនទែនគេថាឈើបៀមទឹកឆាប់ពុកឯមនុស្សបៀមទុកឆាប់ស្លាប់ដូច្នេះយើងរស់នៅលើផែនដីនេះដាច់ខាតកុំឲ្យមានទុក្ខច្រើនពេកកុំសប្បាយច្រើនពេកជីវិតត្រូវចេះបែងចែកការសប្បាយនិងការងារឲ្យបានច្បាស់លាស់។